អ្នកខ្ញុំសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនដែលតែតានិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរនឹងខ្ញុំបានលើកយកព័ត៌មានថ្មីមួយទៀតហើយយកមកចែកជូនពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់គ្នាបានដឹងដែលមានចំណងជើងថាកម្ពុជានឹងបើកសារមន្ទីរឲ្យភ្ញៀវទេសចរចូលទស្សនាឡើងវិញនៅដើមខែក្រោយនេះចា៎ចាំតែមុននឹងឈានចូលដល់ព័ត៌មានសូមពុកម៉ែបងប្អូនមេត្តាចុច Like Share Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃចា៎យោងតាមលិខិតរបស់ក្រសួងសុខាភិបាលជូនទៅកាន់លោកជំទាវរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលបានចុះផ្សាយនៅមុននេះបន្តិចបានឲ្យដឹងថាដែលមានការចាសសំដៅដោយមានចំណាឯកភាពដល់ខ្ពង់ខ្ពស់ពីសម្ដេចតេជោហ៊ុនសែនកម្ពុជានឹងបើកដំណើរការសារមន្ទីរនានាឲ្យភ្ញៀវទេសចរចូលទស្សនាឡើងវិញចាប់ពីខែមិថុនាឆ្នាំ2020នេះតទៅនៅក្នុងលិខិតផ្លូវការនោះដែរក៏មានបញ្ជាក់ផងដែរថាក្រសួងសុខាភិបាលបានធ្វើការណែនាំដល់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈដោយមុនពេលបើកដំណើរការត្រូវរៀបចំវិធានការការពារនានាឲ្យរួចជាមុនចាស់ដើម្បីជៀសវាងនៅហានិភ័យនៃការចម្លងវីរុស COVID-19 វិធានការទាំងនោះរួមមានការស្កេនកម្ដៅភ្ញៀវមុនអនុញ្ញាតឲ្យចូលទស្សនាមានប្រើប្រាស់អាកុលឬជែលលាងដៃនិងត្រូវរៀបចំឲ្យមានគម្លាតសុវត្ថិភាពបុគ្គលព្រមទាំងត្រូវពាក់ម៉ាស់ហើយត្រូវអនុវត្តឲ្យបានគ្រប់បុគ្គលចាស់ទាំងភ្ញៀវអ្នកនាំភ្ញៀវនិងអ្នកបម្រើការនៅទីនោះនឹងមិនត្រូវអនុញ្ញាតឲ្យភ្ញៀវបុគ្គលណាម្នាក់ដែលមានបញ្ហាសុខភាពឬសង្ស័យចូលទស្សនាសារមន្ទីរឡើយចាំចាប់ព័ត៌មានយើងគឺមានតែប៉ុណ្្នឹងទេនឹងខ្ញុំសូមបញ្ចប់ព័ត៌មានយើងតែត្រឹមនេះសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសសូមអរគុណសូមជម្រាបលា